ន្តិសុខសង្គមវិញម្ដងគឺកណៃគ្រោះណាក់ចរាចរណ៍ជាដំបូងគឺរជនដឹកឥតការោបាំងវាំងននហើយមើលអត់ឃើញគឺទៅបុកជាប់ម៉ូតូនៅខាងក្រោមរជនតែម្ដងគឺរជនដឹកឥតការោរបស់ក្រុមហ៊ុននៀកខៀវចាគឺបានបាំងវាំងននមួយកំណាត់ខាងក្រោមធ្វើឲ្យអ្នកបើកបរមើលអត់ឃើញគឺបាត់គីម៉ូតូដួលចូលក្រោមរថយន្តតែម្ដងហើយអ្នកបើកបរហ្នឹងលោតចេញពីម៉ូតូរថយន្តស្រាលហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 2:15 នាទីរសៀលថ្ងៃ17មីនាតាមផ្លូវលេខ217កែងផ្លូវបេតុងបឹងតាម៉ាតភូមិសម្បួរសង្កាត់ដង្កោខណ្ឌដង្កោប្រពន្ធព័ត៌មានបាននិដឹងថាម៉ូតូរងគ្រោះម៉ាក់ស្មារីវ៉ូពណ៌ខ្មៅបើកបរដោយឈ្មោះវ៉ុនសេរ៉ុនភេទប្រុសអាយុ24ឆ្នាំគឺជាមន្ត្រីអង្គការស្នាក់នៅភូមិជើងឯកសង្កាត់ជើងឯកខណ្ឌដង្កោបានធ្វើដំណើរតាមផ្លូវលេខ217ពីត្បូងទៅជើងដែលបើកនៅខាងមុខរថយន្តម៉ាក់ Hyundai ពណ៌ខៀវខៀវលាបៃតងហ្នឹងបើកបរដោយឈ្មោះកំឡុងភេទប្រុសអាយុ26ឆ្នាំស្នាក់នៅតាមរជនគឺមានស្រុកកំណាត់នៅភូមិចំប៉ាលើឃុំព្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលបើកបោស្របទឿគ្នាជាមួយម៉ូតូហើយមកដល់ចំណុចខាងលើរជនបានបត់ស្ដាំដោយសារតែរជននឹងគឺមានបាំងវាំងននមួយកំណាត់ខាងមុខគឺចិត្តតែម្ដងហើយមើលផ្លាត់ឃើញគឺបានបត់ទៅគៀម៉ូតូបណ្ដាលឲ្យដួលចូលក្រោមរជនហើយអ្នកបើកបោម៉ូតូបានមើលតាមកញ្ចក់ចាឃើញហេតុការណ៍ហ្នឹងក៏បានសំណូមពរឲ្យសូមឲ្យរជនធនធំទាំងអស់មិនគួរបិទស្កុតនឹងបាំងវាំងននទេចាអ្នកធ្វើដំណើររួមដំណើរផ្សេងទៀតហ្នឹងក៏ឃើញហេតុការណ៍នឹងដែរចាហើយពិបាកមើលចាមានប្រឡោះតូចពេកដែលសារតែគាត់បាំងវាំងននជុំវិញកញ្ចក់ចឹងហើយក្រោយការហេតុគឺម្ចាស់ម៉ូតូទាមទារសំណង $50ខាងរជនហ្នឹងគឺសង $25បញ្ចប់រឿងអានេះគឺជាករណីមួយដែលគាត់បាំងវាំងននមើលអត់ឃើញប៉ុន្តែករណីនេះមិញនេះខ្ញុំជួបផ្ទាល់តែម្ដងគឺរថយន្តប្រហែលជាម៉ោង8ជាងគឺរថយន្តធំធំអាចមានអត្ថិភាពចូលមកបានហើយចាគឺផ្លូវរៀងស្ទះបន្តិចក៏ប៉ុន្តែម៉ូតូគឺម៉ូតូគប់មួយហ្នឹងគឺអ្នកមីងហ្នឹងក៏ដឹកកូនស្រីមួយគាត់មកពីខាងឆ្វេងគាត់មកខាងឆ្វេងបានខាងឆ្វេងគឺវារថយន្តហ្នឹងហើយផ្លូវរៀងស្ទះហ่ะគឺគាត់ចេញទៅសៀមកគឺនៅក្បែរកាងរថយន្តធម្មតាទេនៅក្បែរកាងរថយន្តគៀកមែនទែនគឺមើលអត់ឃើញទេចាហើយដល់រថយន្តហ្នឹងគឺដោយសារតែបើកយឺតៗទៅងាយមានបើកយឺតគឺគៀគាត់បន្តិចដែរតែអនុភ្នាសែកតន់ចាំដល់ពេលហ่านេះគឺជាករណីមួយគាត់នៅចង់ប្រដំញ៉ាថាបងប្អូនទាំងអស់គ្នាមានការប្រុងប្រយ័ត្នគាត់ណាតែមកកាន់តែគៀគឺខារជនពេលខ្លះក៏គ្នាមើលអត់ឃើញដែរនៅក្រោមនៅក្បែរកង់ហ្នឹងមើលអត់ឃើញទេចាហើយមើលតែដាក់វាងនួនទៅអីដាក់ទៅបាំងមើលមិនឃើញបាទអញ្ចឹងដកចេញទៅឲ្យរជនធំធំនេះយើងថាករណីមានច្រើនហើយបើកគៀកូនក្មេងនៅជីកង់គ្នាមិនដឹងអីណាថប់កិនដាច់ជើងដាច់អីនឹងដូចនេះហើយសូមឲ្យប្រយ័ត្នប្រយែងសម្រាប់បរិជនថានេះទៅហើយយើងខ្លួនឯងយើងប្រយ័ត្នខ្លួនឯងតែម្ដងទីមួយគឺកុំតាគៀកពេកកាលណាតាគៀកពេកមើលអត់ឃើញទេកុំថាឡើយរជនខ្ពស់ប៉ុណ្ណឹងរជនធម្មតាពេលខ្លះគឺដល់ពេលមកគៀកមែនតើគឺមើលអត់ឃើញអត់បានមើលអត់ឃើញខ្លួនឯងទេចាលោកអ្នកឡើយបញ្ចប់កាលនេះនឹងតែប៉ុណ្្នឹងទៅបន្តទៅរឿង